ឥឡូវនេះហាក់ដូចជាស្វិតស្រពោនខុសពីធម្មតាលោកពុករបស់អនអង្គុយលើសាឡុងយ៉ាងមាំភ្នែករបស់គាត់សម្លឹងមើលទៅកូនស្រីដែលកំពុងតែឈរនៅចំពោះមុខទាំងខ្លួនប្រាណស្ថិតនៅក្នុងឈុតកូនក្រមុំរតនាឈរក្បែរអនគេព្យាយាមទប់អារម្មណ៍ភ័យខ្លាចតែក្នុងចិត្តពោពេញទៅដោយភាពមិនប្រាកដប្រជាអនប៉ានឹងឲ្យឯងរើជាលើកចុងក្រោយពុកបន្លឺសំឡេងឡើងសំឡេងរបស់គាត់មិនមែនជាការគំរាមកំហែងតែគឺជាការប្រកាសសាលក្រមជីវិតម្ខាងគឺជាជីវិតដែលស្ដុកស្ដំមាសប្រាក់និងអនាគតដែលប៉ាបានសង់ឲ្យហើយម្ខាងទៀតគឺជាជីវិតជាមួយអ្នកគូរូបម្នាក់នេះអនសម្លឹងមើលឪពុកទាំងទឹកភ្នែកនាងមិនទាន់បាននិយាយអ្វីផងលំពុកក៏បន្តបើឯងនៅតែរឹងទទឹងប៉ានឹងឲ្យពួកឯងស្រឡាញ់គ្នាប៉ានឹងមិនហាមឃាត់ទៀតទេប៉ុន្តែចាប់ពីវិនាទីនេះតទៅប៉ានឹងរស់បិទភ្នែកចំពោះជីវិតរបស់ឯងទោះឯងជួបបញ្ហាអីជួបការលំបាកអីឬគ្មានបាយហូបក៏ប៉ាមិនសម្លឹងមើលដែរប៉ានឹងធ្វើដូចជាមិនស្គាល់ឯងហើយឯងក៏មិនអាចមកឈោងចាប់ជំនួយពីប៉ាបានឡើយឯងត្រូវដោះស្រាយគ្រប់យ៉ាងដោយខ្លួនឯងក្នុងពិភពលោកដែលគ្មានរបាំងមាសប្រាក់ការពារឯងទៀតឡើយរតនៈក្តាប់ដៃរបស់ខ្លួនឯងយ៉ាងណែនគេដឹងថាការបិទភ្នែករបស់លោកពុកគឺសាហាវជាងការស្ដីបន្ទោសទៅទៀតវាជាការកាត់ផ្តាច់ទំនាក់ទំនងទាំងស្រុងអនងាកមកសម្លឹងមើលរតនៈនាងឃើញការភ្នែករបស់គេដែលពោពេញដោយភាពបារម្ភព្រោះគេដឹងថាជីវិតក្រីក្រវាមិនមែនជាការងាយស្រួលសម្រាប់កូនស្រីអភិជនដូចជានាងឡើយប៉ុន្តែអននៅតែញញឹមនេះជាស្នាមញញឹមដំបូងដែលចេញពីចិត្តបំផុតក្នុងរយៈពេលជាច្រើនឆ្នាំនាងដកគ្រឿងអលង្ការមាសប្រាក់ដែលមានជាប់នៅលើខ្លួនម្ដងមួយរួចដាក់នៅលើតុនោះចំពោះមុខឪពុកលោកពុកកូនអរគុណដែលលោកពុកឲ្យកូនជ្រើសរើស